ស្វាគមន៍មកកាន់ Channel សុខហេងរីតដឺចាញ់មិឈុំងុំកីឡាករអ៊ីតាលីរូបនេះត្រូវបានអ្នកគ្រប់គ្រងខ្លួនឯងស្រែកចំអកទៀតយប់មិញក្រុមជំនួយជាតិអ៊ីតាលីបានបញ្ចប់កំណត់ត្រាមួយស្កលពាក្យថាចាញ់ក្រោយបរាជ័យក្រុមថ្មីជើងរបស់ក្រុមកូជិលអេស្ប៉ាញកាលពីយប់មិញដែលលទ្ធផល1-2នេះមានន័យថាអ៊ីតាលីឱកាសឡើងទៅកាន់វគ្គប្រិចប្រត់ពាន UEFA Nations League ហើយពលបានត្រឹមលេងយកលេខ3តែប៉ុណ្ណោះទន្ទឹមនឹងការប្រកួតដ៏សុខស្វាញកាលពីយប់មិញខាងក្រុមអ៊ីតាលីក៏ត្រូវបានអ្នកគ្រប់គ្រងស្រែកចំអកទៅលើកីឡាករលេងតំណែងអ្នកចាំទីគឺចៃអេនលូគី Donnarumma ជំវិញការចាក់ចែងរបស់គេពីក្លឹបនៅទឹកដីកំណើតទៅកាន់ក្លឹបនៅប្រទេសបារាំងគឺ PSG អ្នកគ្រប់គ្រងនៅឯកលក្ខឋានក្នុងទីក្រុងមីឡានបានស្រែកចំអកនិងបន្លឺសម្លេងហុចឌឺដងរៀងរាល់ពេលដែលបាល់មកដល់ជើង Donnarummaក៏មានអ្នកគាំទ្រខ្លះទៀតលើកបដាថាទីក្រុងមីឡានលែងគាំទ្រយុវជនវ័យ22ឆ្នាំខាងលើទៀតផងគូបញ្ជាក់ថាកីឡាកររបស់ PSG កាលដើមឡើយបានរួមជើងនៅ AC មីឡានតាំងតែពីឆ្នាំថ្នាលឆ្នាំ2013មកទល់ឆ្នាំ2021ពេលផុតកុងត្រាគេក៏សម្រេចចិត្តផ្ទេរអត្តម្លៃខ្លួនមកប្រជែងតំណែងដៃទី1របស់ Keylor Navas នៅក្លឹបក្នុងទីក្រុងប៉ារីសយ៉ាងណាមួយរយៈចុងក្រោយទម្រង់លេងរបស់គេហាក់មិនសូវល្អដូចកាលនៅក្លឹបអ៊ីតាលីឡើយហើយក៏មិនទាន់បានចុះចម្រើនដំបូងយកឈ្នះ Navas ដែរកញ្ញាជូនអ្នកគ្រប់គ្រងបាសាមកមើលក្រុមដឹកនាំដោយ Xavi លេងស្ទាយ Tiki-taka ល្អហួសក្លឹបអាសាតនៅប្រទេសកាតាដែលដឹកនាំដោយអតីតវីរៈបរោះក្លឹបបាសេឡូណាលោក Xavi រ៉ាន់ដេសបានកំពុងបង្ហាញឲ្យពិភពលោកឃើញថាប្រព័ន្ធ Tiki-taka ឬយុទ្ធសាស្ត្រនៃការលេងមួយប៉ះមួយប៉ះលឿននៅតែមានប្រសិទ្ធភាពមកទល់បច្ចុប្បន្នបារ៉ាវ័យ41ឆ្នាំបានដឹកនាំអាសាតតាំងតែពីខែឧសភាឆ្នាំ2019ហើយជួយក្លឹបឡើងដល់វគ្គ4ក្រុមនៃពានរង្វាន់ AFC Champions League បន្ទាប់ពីនោះក៏បានឈ្នះពានរង្វាន់ក្នុងស្រុកមួយចំនួនផងដែរយ៉ាងណាមកទល់ពេលចុងក្រោយលោក Ronaldo នៅឯក្លឹបបាសេឡូណាហាក់កំពុងទទួលរងសម្ពាធដោយអាចនឹងត្រូវបានដកតំណែងហើយបេក្ខភាពល្អបំផុតដែលអ្នកគាំទ្រចង់បានគឺ Xavi នេះឯងនៅក្នុងវីដេអូមួយបានបង្ហាញអំពីការលេងអស្ចារ្យនិងអាចសម្រេចបានគ្រាប់បាល់តាមរយៈការលេង Tiki-taka របស់ Asad ទល់ក្លឹប Al Gharafa កាលពីពេលកន្លងទៅក្រោយបានឃើញសកម្មភាពដ៏អស្ចារ្យនេះក៏មានអ្នកគាំទ្រជាច្រើនលើបណ្ដាញសង្គមបាននិយាយដូចគ្នាថាចង់ឲ្យ Xavi ឡើងមកដឹកនាំ Barcelona មកជួយដោះស្រាយបញ្ហាដែលក្លឹបកំពុងជួបប្រទះពេលនេះជាការពិតមួយរយៈចុងក្រោយជាពិសេសនៅ UEFA Champions League សម្រាប់អ្នកមានបុណ្យហាក់ធ្លាក់កូនខ្លាំងដែលបានបរាជ័យផ្ទួនគ្នា 3-0 ក្រោមទ្វេជើងរបស់ Bayern Munich និង Benficaរំថ្លៃពលកម្មរ៉ូណាល់ដូម្នាក់ក៏ទៅអាចរកបានច្រើនជាងក្លឹបទាំងមូលចំនួន3នៅ PL តារាឆ្នើមគ្រីស្ទីណូរ៉ូណាល់ដូត្បិតបាស្ថិតនៅអាយុរៀងជ្រេបន្តិចហើយក៏ដោយប៉ុន្តែនិយាយពីថ្លៃពលកម្មអាចទទួលបានគឺនៅតែរកបានជាកីឡាករស៊ីថ្លៃដាច់គេក្នុងលោកនៅវ័យស្រកលលោកនោះខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់កំពុងរីករាយនឹងការលេងនៅក្លឹបថ្មីក្នុងទឹកដីអង់គ្លេសដោយ6ប្រកួតរកបាន5គ្រាប់រកបានជាកីឡាករសកម្មមួយឲ្យក្លឹបនៅពេលបច្ចុប្បន្នក្រឡេកទៅមើលទំហំប្រាក់ឈ្នួលដែលរ៉ូណាល់ដូទទួលបានគឺមួយឆ្នាំមានដល់ទៅ24.96 លានផោនទំហំប្រាក់ឈ្នួលនេះទៀតសតបើគិតទៅគឺអាចយកឈ្នះក្លឹបទាំងមូល3នៅព្រីមៀរលីកបើតាមរបាយការណ៍ពី Sport OAC បានដឹងថាក្លឹប Leeds United ទាំងមូលមានប្រព័ន្ធកីឡាករស៊ីថ្លៃតែ 17.9 លានផោនប៉ុណ្ណោះស្របពេលដែលក្លឹបចាប់ស្រុក Norwich City ទូទាត់ថ្លៃពលកម្មឯកឡាករមួយក្រុមក្នុងមួយឆ្នាំ 24.2 លានផោនហើយក្លឹប Brentford ជាក្លឹបចាយលុយតិចនិងទើបឡើងមកព្រីមៀរលីកចាយអស់តែ 12.8 លានផោននេះបើធៀបនឹងក្លឹបកំពូលMan Utd វិញគឺមួយឆ្នាំពួកគេចាយអស់ 226.6 លានផោន Capello ប្រាប់ពីបញ្ហាចាំបាច់ដែល Real Madrid គួរដោះស្រាយជាងការចង់បាន Mbappe អតីតអ្នកចាត់ការ Real Madrid លោក Fabio Capello បានលើកឡើងថាក្រុម Real Madrid មានជម្រើសកីឡាករនៅតំបន់ប្រយុទ្ធគ្រប់គ្រាន់ហើយនៅឡើយខ្វះកីឡាករនៅតំបន់ការពារលោក Capello បានលើកឡើងថាក្រុម Atletico មិនចាំបាច់មាន Kylian Mbappe ក៏មិនមានបញ្ហាដែរប៉ុន្តែភាពចន្លោះប្រហោងនៅតំបន់ការពារជាបញ្ហាដែលក្រុមអេស្ប៉ាញមួយនេះត្រូវដោះស្រាយជាចាំបាច់ Mbappe ជាកីឡាករគោលដៅធំបំផុតមួយរបស់ក្លឹប Real Madrid ហើយគេគៀននឹងការផ្ទេរមកកាន់ទឹកដី Santiago Bernabeu កាលពីរដូវកាលកន្លងទៅស្រាប់ពេលកងត្រាជាមួយ Paris Saint-Germain និងអស់សុពលភាពនៅដំណាច់រកានេះទោះមិនអាចសម្ដែងការផ្ទេខ្សែប្រយុទ្ធជនជាតិបារាំងនៅថ្ងៃចុងក្រោយនៃការដោះដូររដូវក្តៅប៉ុន្តែប្រធានក្លឹប Florentino Perez មានគម្រោងក្នុងការស៊ីញ៉ែកងត្រាជាមួយខ្សែប្រយុទ្ធវិញ22ឆ្នាំនៅខែមករាខាងមុខប៉ុន្តែលោក Capello គឺថា Real គួរតែគិតគូរពីបញ្ហាខ្វះខាតធំបំផុតនៅក្នុងក្រុមច្រានជាងបរិសុទ្ធជាតិអ៊ីតាលីបាននិយាយថាពួកគេត្រូវការពេលវេលាដើម្បីសាងក្រុមដ៏ខ្លាំងមួយ Madrid ត្រូវការខ្សែការពារកណ្ដាលពីរនាក់ពួកគេគ្មានបញ្ហាទេនៅតំបន់ជួរមុខទោះបីគ្មានអបាភេក៏ដោយពួកគេមានកីឡាករដែលគួរឲ្យចាប់អារម្មណ៍រួចទៅហើយអាប្រាហាំបង្ហាប់ថាដោយសារតែបុគ្គលសំខាន់រូបនេះធ្វើឲ្យគេសម្រេចចិត្តដែលចេញពីឆេលស៊ីដោយមិនស្ដាយក្រោយកីឡាករថាមីអាប្រាហាំបានសារភាពដំបងឡើយរួចគេមានភាពស្ទាក់ស្ទើរក្នុងការចាក់ចេញពីក្របខ័ណ្ឌព្រីមៀរលីក
និងក្លឹបកម្មារភាពឆែលស៊ីរបស់ខ្លួនប៉ុន្តែក្រោយមកគ្រូបង្វឹកលោកចូសេមរញ៉ូបានបញ្ជាក់ថាការផ្ទេរទៅកាន់ក្លឹបរ៉ូម៉ាគឺជារឿងដ៏ត្រឹមត្រូវជាការពិតណាស់ចាប់តាំងពីបានមកដល់ទឹកដីអ៊ីតាលីមកអាប្រាហាំហាក់ទទួលបានភាពលេចធ្លោខ្លាំងបន្ទាប់ពីសុទ្ធបាល់បញ្ចូលទីបាន4គ្រាប់មកហើយក្នុងការបង្ហាញខ្លួន10ប្រកួតសម្រាប់ក្រុមរ៉ូម៉ាក្រោយបញ្ចប់ការផ្ទេរក្នុងតម្លៃខ្លួនប្រមាណ34លានផោនពី Stamford Bridge នៅឡងទីផ្សារដតដកកីឡាកររបស់ក្ដៅនេះយ៉ាងណាដល់និយាយអំពីការសម្រេចចិត្តចាក់ចេញពីក្លឹប Chelsea ក្រោយចំណាយពេលជាមួយទូសវត្តនៅទីនោះខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរូបនេះបានបញ្យល់ប្រាប់ពីមូលហេតុថាខ្ញុំមានជម្រើសផ្សេងផ្សេងគ្នាគេបន្តទៀតថាមានក្លឹបជាច្រើនដែលខ្ញុំកំពុងស្ថិតនៅក្នុងការពិភាក្សាជាមួយខ្ញុំនៅពេលនោះហើយស្រាប់តែក្រុមនៅអ៊ីតាលីបានចូលរួមដែរខ្ញុំបាននិយាយជាមួយលោកចូសេខ្ញុំអាចឃើញកន្លែងដែលគាត់នាំយករ៉ូម៉ាទៅគាត់ចង់បានខ្ញុំឲ្យក្លាយជាផ្នែកមួយនៃដំណើរការនេះគាត់ពិតជាជឿជាក់លើខ្ញុំដូច្នេះគាត់ពិតជាអតិពលយ៉ាងខ្លាំងទៅលើមូលហេតុដែលខ្ញុំសម្រេចចិត្តជ្រើសយករ៉ូម៉ារឿងដំបូងដែលគាត់និយាយមកខ្ញុំគឺនៅពេលខ្ញុំខលទូរស័ព្ទជាមួយគាត់ដែលគាត់លើកឡើងថាតើអ្នកចង់ទទួលបានពន្លឺព្រះអាទិត្យខ្លះឬមួយស្ថិតនៅក្រោមទឹកភ្លៀងរហូតហើយខ្ញុំបានសើចម្ដាយបង្កើតអឹមបាផេនិយាយពាក្យទាំងនេះដោយបំផ្លាញទឹកចិត្តអ្នកគ្រប់គ្រងរៀលម៉ាឌ្រីដបតាតម្រុយពីកីឡាករខេលីនអឹមបាផេលើកឡើងកន្លងទៅបាននិយាយច្បាស់ច្បាស់ថាការពីរដូវក្តៅខ្លួនពិតជាចង់ចាក់ចេញហើយផ្ទះទៅក្លឹបរៀលម៉ាឌ្រីដពិតមែនដោយមកទល់ពេលនេះរឿងបន្តកុងត្រាថ្មីក៏នៅឆ្ងាយពីការសម្រេចចិត្តដែរពលចាប់តាំងពីមានបំណងចង់ដាក់ចេញពីក្លឹបយ៉ាងណាក៏ស្រឡះពីការលើកឡើងរបស់ម្ដាយបង្កើតកីឡាករបារាំងដែលនិយាយអំពីដំណើរការល្អទៅវិញនៃការត្រៀមបន្តកុងត្រាថ្មីលើពីរដូវក្តៅឆ្នាំ2022នៅក្លឹបក្នុងប្រទេសកំណត់នេះបាននៅកំពុងធ្វើឲ្យអ្នកគាំទ្រមានការស្រងាក់ចិត្តទៀតហើយត្បិតអីលោក Florentino Perez ប្រធានក្លឹប Real Madrid បង្ហាប់ថាគ្រប់យ៉ាងអាចនឹងត្រូវប្រកាសនៅថ្ងៃទី1ខែមករាខាងមុខក៏ដោយអ្នកស្រី Faiza Lamari ម្ដាយរបស់ Mbappe បាននិយាយប្រាប់សារព្រមានលើ Paris Saint-Germain ថាយើងកំពុងស្ថិតនៅក្នុងការជជែកជាមួយ PSG ពេលនេះហើយគ្រប់យ៉ាងគឺដំណើរការទៅល្អខ្ញុំក៏បាននិយាយជាមួយ Leonardo នាយកផ្នែកកីឡាកាលពីយប់ថ្ងៃច័ន្ទអ្នកស្រីបន្តទៀតថាតើចម្លើយនឹងបានមកបែបណាឬមួយគត់ដែលខ្ញុំច្បាស់គឺ Mbappe គេនឹងនៅតែបន្តផ្ដល់គ្រប់យ៉ាងឲ្យក្លឹបដល់ទីបញ្ចប់រហូតដល់អាចឈ្នះពាន Champions League រំលឹកថាបើតាមតម្រុយរបស់ម្ដាយបង្កើត Mbappe នេះកំពុងសង្កត់ធ្ងន់ថាការបន្តកុងត្រាថ្មីនៅតែអាចមានភាគរយកាត់ឡើងហើយជាការពិតអ្នកស្រីលើកឡើងតាំងពីដើមមកហើយគឺមិនចង់ឲ្យកូនប្រុសខ្លាចឆ្ងាយពីប្រទេសកំណើតដូច្នេះការផ្ទេរទៅក្លឹប Real Madrid ឬ Man City ក្តីគឺជាការសម្រេចចិត្តដែលអ្នកស្រីមិនចង់ឲ្យកើតមានឡើង Luxor Ronaldo បានជួយក្រុមរឿងមួយក្រោយត្រឡប់មក Man U ជាថ្មីខ្សែការពារ Luxor របស់ Manchester United បាននិយាយសរសើរអំពីចំណុចល្អរបស់ Cristiano Ronaldo ក្រោយខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់ត្រឡប់មក Old Trafford ជាថ្មីសារប្រយុទ្ធវ័យ36ឆ្នាំរកគ្រាប់បាល់បាន5គ្រាប់ចាប់តាំងពីផ្ទេរមក Man U ពីក្លឹបអ៊ីតាលី Juventus ក្នុងតម្លៃជាទឹកប្រាក់ 12.85 លានផោនកាលពីរដូវក្តៅកន្លងទៅខ្សែការពាររបស់វិស័យក្រហម Luxor បាននិយាយពីស្មារតីដ៏អង់អាចរបស់ខ្សែប្រយុទ្ធវ័យ36ឆ្នាំបានជួយពង្រឹងដល់កីឡាករនៅក្នុងក្រុមសូបាននិយាយថាអ្នកដឹងហើយថាគាត់ជាតារាអ្វីៗដែលគាត់ធ្វើច្រើនឆ្នាំមកនេះវាសឹងតែមកគួរឲ្យជឿថាអាចលេងរួមក្រុមជាមួយគាត់អ្នកឃើញហើយពីរបៀបនៃការរៀបចំខ្លួនរបស់គាត់ថាគាត់ជាកីឡាករអាជីពបែបណាវាច្បាស់ណាស់សម្រាប់ខ្ញុំថាហេតុអ្វីគាត់នៅតែស្ថិតនៅកម្រិតកំពូលច្រើនឆ្នាំម្ល៉េះស្មារតីរបស់គាត់គ្មាននរណាដូចឡើយខ្ញុំយល់ថាគាត់បានបង្កើនស្មារតីនៅក្នុងក្រុមជើងចាស់ Gotter ធានាបញ្ចុះបញ្ចូលក្រុមគូសាខ្សែប្រយុទ្ធឆ្នាំម្នាក់បាន Man City ត្រូវការអតីតខ្សែប្រយុទ្ធរបស់ក្លឹប Manchester City លោក Son Gotter បានរៀបរងនៃការបញ្ចុះបញ្ចូលខ្សែប្រយុទ្ធ Erling Haaland របស់ក្លឹប Borussia Dortmund ឲ្យមកចូលរួមប្រដីទីហេតប្រសិនបើក្លឹបអង់គ្លេសចង់បានខ្សែប្រយុទ្ធរូបនេះលោក Gotter ធ្លាប់លេងរួមក្រុមជាមួយឪពុករបស់ Haaland លោក Erling Haaland នៅ Man City ហើយលោកធានាថានឹងនិយាយបញ្ចុះបញ្ចូលអតីតមិត្តរួមក្រុមរបស់លោកពីការផ្ទេរមកកាន់ទឹកដីអ៊ីទីហេតលោក Gotter បានថ្លែងប្រាប់ The Sun ថាប្រសិនបើពួកគេត្រូវការខ្ញុំដើម្បីនិយាយជាមួយ F ខ្ញុំនឹងធ្វើអ្វីដែលខ្ញុំអាចធ្វើបានគេអេលីងហាឡានអាចនឹងក្លាយជាកីឡាករដែលទិញចូលដ៏អស្ចារ្យម្នាក់ព្រោះគេនៅវ័យក្មេងជាមួយកំណត់តារាក្របបាល់ពានអឺរ៉ុបគឺពិតជាអស្ចារ្យហើយខ្ញុំគិតថាគេអាចសម្របទៅនឹងពីម្លិកបានយ៉ាងងាយស្រួលលោកបន្ថែមថាគេបានលេងទល់នឹង Man City នៅ Champions League រដូវកាលមុនហើយល្បឿនរបស់គេគឺពិតជាគួរឲ្យបារម្ភខ្លាំងណាស់ខ្ញីចាស់ Agbonlahor ទទួល Man U ល្មមដល់ពេលលោកកីឡាករក្នុងក្រុមរូបនេះនៅទីផ្សារដល់ខែមករាខាងមុខហើយជើងចាស់លោក Gabi Agbonlahor និយាយថាសន្តិភាពរបស់ខ្សែបម្រើ Donny Van de Beek នៅទឹកដី Old Trafford បច្ចុប្បន្នកំពុងប្រែក្លាយទៅជារឿងកំ្លែងហើយគណៈលោកបានជំរុញឲ្យ Man U គួរតែលក់រូគេចេញនៅខែមករាខាងមុខនេះទៅស្របពេលក្លឹប Everton កំពុងចង់បានខ្លាំងចាស់ស្ដាយ Van de Beek បានចំណាយពេល5រដូវកាលដ៏ជោគជ័យបំផុតមួយនៅក្នុងក្រុមអាសាក់គណៈគេថែមទាំងបានជួយជ្រោមជ្រែងឲ្យពួកគេឈ្នះពានលីករ៉េឌីវីស៊ីនិងអាចឡានដល់វគ្គប្រជុំយូរ៉ូប៉ាលីកទៀតផងមុនពេលបញ្ចប់ការផ្ទេរ
ក្នុងតម្លៃប្រមាណ40,000,000មកកាន់ទឹកដីព្រីមៀរលីកក្នុងឆ្នាំ2020យ៉ាងណាក៏ដោយវ៉ាន់ដាប៊ីកហាក់ជួបរឿងខកចិត្តជាច្រើនដែលបច្ចុប្បន្នគេនៅមិនទាន់បានចូលលេងជម្រើសដំបូងនៅការប្រកួតក្នុងលីករដូវកាលនេះនៅឡើយទេគណៈគេថែមទាំងបានបង្ហាញពីភាពមិនសប្បាយចិត្តនៅពេលត្រូវបានដាក់ឲ្យអង្គុយនៅក្បែរបំរុងនិងមិនបានចូលលេងនៅអំឡុងការប្រកួតពីរង្វាន់ Champions League លើកចុងក្រោយរបស់ក្រុម United ផងដែរមិនតែប៉ុណ្ណោះជាពិសេសស្ថានភាពបែបនេះហើយទើបអតីតតារាឆ្នើមរបស់អង់គ្លេសលោក Agbonlahor និយាយថាវាគ្មានហេតុផលអ្វីដែលត្រូវទុកឲ្យ Van der Beek នៅក្រុម Man U ទៀតឡើយគណៈលោកថែមទាំងជំរុញឲ្យពួកគេយល់ព្រមផ្ទេរខ្សែបម្រាស់ជាតិហូឡង់នេះទៅកាន់ក្លឹប Everton នៅខែមករាខាងមុខនេះទៀតផងលើពីនេះនៅពេលសួរថាតើលោកគិតថា Man U នឹងអនុញ្ញាតឲ្យ Van der Beek ចាក់ចេញនៅខែមករាឬទេគណៈលោក Agbonlahor បានប្រាប់ Football Insider ថាខ្ញុំគិតថាពួកគេនឹងធ្វើឥឡូវនេះវាហាក់ដូចជារឿងកំ្លែងរឿងងាយបំផុត United គ្រាន់តែអនុញ្ញាតឲ្យគាត់ទៅបេសិកក្រហមត្រូវឲ្យគាត់ចេញទៅនៅខែមករាហើយទទួលបានឱកាសលេងខ្លះក្មេងប្រុសម្នាក់នេះគ្រាន់តែចង់លេងបាល់ខ្លះប៉ុណ្ណោះហុកបាននិយាយប្រាប់បុគ្គលចិត្តស្និទ្ធរបស់គេច្បាស់ច្បាស់បែបនេះជំវិញអនាគតខ្លួនជាមួយក្រុម Man U ដូចដែលយើងបានដឹងស្រាប់ហើយថាកិច្ចសន្យាបច្ចុប្បន្នរបស់ខ្សែបម្រើផលហុកបាននៅឯទឹកដីអ៊ុតរ៉ាហ្វតនឹងផលកំណត់នៅរដូវក្តៅឆ្នាំក្រោយនេះស្របពេលការរំពឹងទុកជាច្រើនជំវិញការចាក់ចែងរបស់គេទៅកាន់ក្លឹបផ្សេងទៀតនៅរយៈពេលចុងក្រោយនេះប៉ុន្តែយ៉ាងណាក៏ដោយយោងតាមរបាយការណ៍លើគីបនៅប្រទេសបារាំងបានចុះផ្សាយថាផុកបាបាននិយាយប្រាប់ទៅកាន់បុគ្គលចិត្តស្និទ្ធរបស់ខ្លួនថាចង់បន្តកងត្រាថ្មីជាមួយក្លឹបមែនយូទៀតបើទោះបីជាកន្លងមកគេទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ក្រុមរៀលម៉ាឌ្រីតជូវិនទូសនិងប៉ារីសសែនជឺម៉ែនក៏ដោយប៉ុន្តែប៉ុណ្ណោះប្រភពខាងលើបានអះអាងទៀតថាផុកបាចង់បានកិច្ចព្រមព្រៀងថ្មីរយៈពេលវែងមួយដែលអាចធ្វើឲ្យគេក្លាយជាកីឡាករម្នាក់ក្នុងចំណោមកីឡាករដែលមានប្រាក់ឈ្នួលខ្ពស់បំផុតនៅក្របខ័ណ្ឌព្រីមៀរលីកលើពីនេះវាត្រូវបានគេនិយាយទៀតថាការមកដល់របស់កីឡាករ Cristiano Ronaldo Rafael Varane និង Jadon Sancho នៅក្នុងក្រុមរបស់ក្រុមបឹកលោក Alexander Sokhier នៅក្រៅនេះក៏ជាកត្តាសំខាន់ក្នុងការសម្រេចចិត្តស្នាក់នៅរបស់ខ្សែបម្រើវិញ28ឆ្នាំរួចនេះផងដែរសូមសម្រាប់ការទស្សនាសូមជម្រាបលា